GMM Grammy ក៏ដូចជាមិនជួយអ្វីប្រជាពលរដ្ឋខ្មែរទាំងអស់ដែលតែងតែគាំទ្រជំនឿរបស់ខ្ញុំបាទជាពិសេសនោះគឺគាំទ្រជំនឿរបស់ផលិតកម្មថោនតសម្រាប់អូនអារម្មណ៍មានអារម្មណ៍យ៉ាងណាដែរចាអរគុណបងអឺសម្រាប់ទៀតណាចាអរគុណបងសម្រាប់សំណួររបស់បងស្រីខ្ញុំចន្ទថនហើយមុននឹងឆ្លើយនឹងសំណួររបស់បងស្រីគឺជាដំបូងខ្ញុំបាទអរគុណខ្លាំងមែនទែនសម្រាប់ពុកម៉ែបងប្អូនក៏ដូចជាមិនជួយអ្វីប្រជាពលរដ្